តោះសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាមួយ admin ម្ដងទៀតហើយបងប្អូនតោះហើយក៏សួស្តីទៅកាន់បងប្អូនយើងដែលជា fan channel របស់ admin ខយៗទាំងអស់គ្នាផងដែរតោះហើយសម្រាប់ថ្ងៃនេះគឺ admin មានលេខតម្រុយល្អល្អស្អាតស្អាតយកមកចែកជូនបងប្អូនយើងលេងកម្សាន្តទៀតហើយតែមុននឹងចូលទៅកាន់តម្រុយ admin ក៏សូមពឹងបងប្អូនយើងដោយតែរាល់ដល់បងប្អូនយើងគឺជួយចុចជាវនិងចុចឲ្យមេដៃមកកាន់វីដេអូរបស់ admin ម្នាក់មួយផងបងប្អូនតោះឥឡូវកុំឲ្យខាតពេលវេលាយើងយូរយើងចូលទៅកាន់តម្រុយទាំងអស់គ្នាតែម្ដងទៅបងប្អូន admin ខ្ជិលអូកាឡាបងប្អូនយើងច្រើនដាក់តម្រុយឲ្យចប់ចប់តែសម្រាប់តម្រុយថ្ងៃនេះគឺមាន8តថ្ងៃនេះអូស8អូស7បងប្អូនយើងលេខធំទាំងពីរហើយសម្រាប់2លេខ admin ឲ្យមកក្របដំបងយើង79អានេះក្របធំមកបងប្អូនយើង79 84ស្រអឺស្រ4ហើយសម្រាប់មកក្របចុងក្រោយ26បងប្អូនយើងមាន79 84 04 26ហើយខ្ទង់អូមានអូស8អូស7តើបងប្អូនយើងមើលលេងលេងទៅបងប្អូនយើងស្រឡាញ់លេខណាយកលេខហ្នឹងទៅលេងទៅតើឥឡូវនេះយើងចូលទៅកាន់3លេខ3លេខគឺមាន2គ្រាប់ដូចគ្នាបងប្អូនយើងតើសម្រាប់3លេខ admin ឲ្យ6 604ហើយសម្រាប់មកគ្រាប់ចុងក្រោយ379បងប្អូនយើង3លេខ2លេខបងប្អូនយើងបើយកតែលេខបងប្អូនយើងគុណផងភាគច្រើនគឺភាគច្រើនប្រជ្រះបងអញ្ចឹងបងប្អូនយើងគុណលេងទៅហើយនេះគឺជាលេខតម្រុយសម្រាប់ថ្ងៃនេះបងប្អូនយើងពេញចិត្តលេខមួយណាបងប្អូនយើងលេងកម្សាន្តគឺអាចយកទៅលេងកម្សាន្តលេខមួយនោះហើយមានបញ្ជាក់ដដែលដដែលនេះគឺជាតម្រុយបងប្អូនយើងខុសត្រូវគឺ admin អត់ដឹងទេបងប្អូនយើង admin ក៏មិនប្រកាសថាវានឹងចេញ100%ដែរបើចេញ admin ចាក់យកខ្លួនឯងហើយតោះបងប្អូនហើយគឺហើយក៏ admin ជូនពរបងប្អូនយើងទាំងអស់គ្នាហេងហេងទាំងអស់គ្នាហើយចុងក្រោយ admin សូមជម្រាបលា។